បងប្អូន ពិតជាធ្លាប់បានស្គាល់ ក្រដាស់ 100 រៀល នេះ តាក់ទង ទៅ នឹង រូបបរម ម្នាក់ នៅ ក្នុង ក្រដាស់ 100 រៀល នេះ តើ ជា ណា តោះ យើង មក មើល អត្ថបទ នេះ ទាំង អស់ គ្នា បងប្អូន ខ្មែរ ជា ច្រើន ប្រហែល ជា ធ្លាប់ បាន ស្គាល់ និង ធ្លាប់ បាន ចាយ ក្រដាស់ ប្រាក់ 100 រៀល នេះ ហើយ ដែល បោះ ពុំ ឲ្យ ចាយ នៅ ក្នុង សម័យ រដ្ឋ កម្ពុជា តែក្រោយមកធនាគារជាតិក៏បានឈប់បោះពុំឲ្យចាយបន្តដោយសារតែមានការរិះគន់ច្រើនពេកមនុស្សនៅក្នុងក្រដាស់ប្រាក់ 100 រៀលនេះមានឈ្មោះថាសើញងុកមីងជាមេដឹកនាំខ្មែរយឺមីងមួយរូបក្នុងចំណោមមេដឹកនាំខ្មែរយឺមីងជាច្រើនរូបបន្តទៀតដូចជាកែវមនី រតសមឿន ប៉ែនសុវណ្ណ ទូសមុទ្រ ស្រីវហេង នួនជា សៅភឹម កៅមាស នុនសួន ប៉ែនយុទ្ធ ជាដើម ដែល ហូជីមីញ បាន បំបែក ជា 3 ក្រុម ឲ្យ មក គ្រប់គ្រង ពួក កុម្មុយនីស នៅ ក្នុង ស្រុក ខ្មែរ នៅ ឆ្នាំ 1951 និង បាន ចូល រួម ឆោ ឈ្មោះ បោះ ឆ្នោត នៅ ក្នុង ស្រុក ខ្មែរ នៅ ក្នុង ឆ្នាំ 1954 តែក្រោយមកទៀតត្រូវបានលោកពលពតបានរៀបចំផែនការសម្លាប់ពួកខ្មែរយឺមីងម្ដងមួយ ខ្មែរយឺមីងម្ដងមួយឬហៅថាសើញងុកមីងដែលបន្លំខ្លួនធ្វើជាលោកសើញងុកថាញ់បន្តអាចារ្យអនមានឬហៅថាសើញងុកមីងជាកូនរបស់ជនអន្តោប្រវេសន៍ខុសច្បាប់វៀតណាមមកពីខេត្តពីមភាសាវៀតណាមហៅថាហាទៀង កើតនៅក្នុងខេត្តកំពតប្រទេសខ្មែរហូជីមីញបានរៀបចំឲ្យសើញងុកមីញបន្លំខ្លួនជាប្អូនរបស់សើញងុកថាញ់ដែលជាលោកជាវរៈជនតស៊ូរបស់ខ្មែរនាសម័យនោះតែត្រូវបានបាត់ខ្លួនដើម្បីឲ្យដឹកនាំចលនាខ្មែរយឺមីងនៅក្នុងស្រុកខ្មែរដើម្បីបម្រើយួន សើញងុកមីងបានរត់ទៅរស់នៅឯទីក្រុងហាណូយនៅក្រៅសន្តិសិទ្ធិក្រុងហ្សឺណែវថ្ងៃទី 20 ខែកក្កដាឆ្នាំ 1954 ក្រោយមកទៀតមេដឹកនាំយួនបានបញ្ជូលមកជាច្រើនជាមួយនឹងពួកអតីតខ្មែរយឺមីង 2000 នាក់បន្ថែមទៀត ដើម្បីឲ្យមកដឹកនាំចលនាខ្មែរក្រហមនៅក្នុងឆ្នាំ 1970 តែត្រូវបានស្លាប់ក្នុងឆ្នាំ 1972 ដោយសារតែលោកពលពតបានដាក់ថ្នាំបំពុលទើបសពថ្ងៃនេះមានប្រព័ន្ធផ្សព្វផ្សាយជាច្រើននិយាយពីពួកបូព៌ាដូចជាហ៊ូនឹមហ៊ូយុន ថាពួកគេជាមនុស្សល្អតែត្រូវលោកពលពតសម្លាប់តែតាមពិតគឺជាពួកគ្នាគ្នាខ្មែរយឺមីងទាំងអស់ដែលលោកពលពតបានបញ្ជាឲ្យសម្លាប់ម្ដងមួយ 50,000 នាក់ទេខ្ញុំទើបនិយាយថាយួនវាស្អប់និងខ្លាចលោកពលពតខ្លាំងណាស់ព្រោះផែនការរបស់វាច្រើនណាស់ដែលលោកពលពតបានបំផ្លាញ នេះគឺជាអត្ថបទមួយតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរហើយបើមានកំហុសខុសឆ្គងយ៉ាងណាមេត្តាខន្តីអភ័យទោសផងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តចំពោះអត្ថបទមួយនេះហើយខ្ញុំនឹងសន្យាជាមួយអ្នកទាំងអស់គ្នាថានៅស្វែងរកអត្ថបទតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរយកមកចែកជូនអ្នកទស្សនានិងសម្ដាប់ក្នុងពេលនេះអរគុណជម្រាបលាជួបគ្នានៅអត្ថបទក្រោយៗទៀត